បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ហ្វ្រេមទី9បាទវ៉ៃសវីដំបងពីឌីងជូហុយនៅពេលនេះគឺរូនីអូសាឡាវ៉ាន់បាន5ហ្វ្រេមឲ្យពុកម៉ែបងប្អូនហើយឌីងជូហុយបាន3ហ្វ្រេមបាទខុសគ្នាតែ2ហ្វ្រេមទេឥឡូវនេះគឺចាញ់ពីរូនីអូសាឡាវ៉ាន់ទម្លាក់សវីមកថ្នមបាទឡើងកូនក្រហមទៅវិញបាទអូខេឥឡូវនេះគឺដល់វេនឌីងជូហុយវិញម្ដងបាទឌីងជូហុយប៊ីកូនឡើងទៅលើវិញបាទអត់ទាន់មានអ្នកណាហ៊ានធ្វើអីនៅឡើយទេអូយទីញស្វីសមកឈើនេះគឺកប់បាំងតែម្ដងអត់បានទេពុកម៉ែបងប្អូនបាទឥឡូវនេះដល់រូនីអូសាឡាវ៉ាន់បាទនៅតែបន្តប៊ីឡើងកូនសតលើវិញដដែលបាទដាក់ជូននៅកន្លែងដើមវិញតែម្ដងបាទរបស់រូនីអូសាឡាវ៉ាន់មកកន្លែងនេះទីជីវិរៀងពិបាកបន្តិចហើយអូខេចាំមើលតិចនិចរបស់ឌីងជីហុយបាទទីញមួយមួយហើយច្លោចេញដើរឈើតែម្ដងបាទអូយកូនក្រហមតុបបានបាត់ទៅហើយកន្លែងនេះសង្ស័យតែឱកាសរបស់រូនីអូសាឡាវ៉ាន់តែពុកម៉ែបងប្អូនបាទបើសិនជាមិនមានការទើនឹងកូនពណ៌ក្រហមអាចស្វីសឡើងទៅលើទៀតបាទឥឡូវនេះចាំមើលរូនីអូសាឡាវ៉ាន់មានឱកាសឬក៏យ៉ាងណាទេបាទប្រាត់ព្រៀងសម្រាប់សម្រាំងមើលបន្តិចសិនបាទបាទអត់មើលឲ្យពុកម៉ែបងប្អូនប្រហែលជាមានឱកាសហើយកន្លែងនេះវ៉ាវចេញមកប្រឡោះឬក៏យ៉ាងណាអូហូយបាទលោកកដាល្អមែនតែនបាទអូខេអូកាសយកបន្ទុកពីកូនពណ៌ខ្មៅទៀតស្វីសតយស្អាតមែនតែនបាទឡើងទៅលើវិញបៀកកូនក្រហមបន្តិចបាទឥឡូវនេះគឺឱកាសលោកកដារបស់រូនីបាទ8បន្ទុកហើយបាទពីឈើនេះគឺថាបន្ទុកពេញតែម្ដងចេញពីកូនក្រហមមកគឺកូនពណ៌ខ្មៅតែម្ដងចាក់មួយសិនយកសវីសទៅលើវិញបាទកែបន្តិចស្អាតមែនតើពីកូនពណ៌ខៀវកន្លែងនេះបាទសវីសកែល្អណាស់បាទកែចឹងគឺស្រួលទម្លាក់សវីសមកក្រោមវិញណែដើរឈឺតាមពីក្រោយថ្នមថ្នមវ៉ាវរូនីបាទ5ហ្វ្រេមហើយនៅពេលនេះគឺឱកាសកាន់នៅក្នុងដៃទៀតសង្ស័យតែហ្វ្រេមទី6ហ្នឹងគឺជា sorry សង្ស័យតែហ្វ្រេមទី9ហ្នឹងគឺជាហ្វ្រេមរបស់រូនីទេពុកម៉ែបងប្អូនបាទចាក់ច្បាស់មែនតើពុកម៉ែបងប្អូនបាទឆ្ងាយណាស់កន្លែងនេះអូខេដល់សម្លក់សម្លឹងមើលបន្តិចសិនបាទប្រយ័ត្នប្រយែងមែនតើពុកម៉ែបងប្អូនបាទហ្វ្រេមកាន់តែច្រើនទៅច្រើនទៅហើយ9ហ្វ្រេមទៅហើយគឺនៅតែបកដាលទេទម្លាក់កូនពណ៌ខៀវមួយសិនរបស់រូនីបាទកន្លែងនេះគឺស្ដើងបាទស្ដើងមកគឺចាក់កូនទម្លាក់ទៅក្រោមចេញផុតស្អាតមែនបាទអូហូយបកកែរោប្រឡោះដើរកូនសចេញណាពុកម៉ែបងប្អូនឥឡូវមើលតិចនិចរបស់គាត់បន្តទៀតបាទ worry best the technique បាទ play snooker បាទឥឡូវនេះគឺ28បន្ទុករបស់រូនីបាទ
នាំមុខទៀតហើយកន្លែងនេះគឺកូនញែកស្អាតមែនតើបាទអត់មានអីជាការបង្កផលវិបាកដល់បាទរូនីទេកាន់ឱកាសហើយនៅពេលនេះបាទអូខេឥឡូវនេះគឺត្រង់មែនតើកូនពណ៌ក្រហមនៅនឹងលោកដាលហ្នឹងតែម្ដងបាទចាក់កូនពណ៌ខៀវមួយសិនបាទលឿនណាស់ពុកម៉ែបងប្អូនបាទមើលមិនទាន់ទេអូខេកន្លែងនេះគឺបាទស្ដើងកូនពណ៌ក្រហមបញ្ចុះទៅក្រោមកូនពណ៌ក្រហមច្បាស់មែនតើបាទឥឡូវស្វីកកាយស្អាតមែនតើនៅកន្លែងកូនពណ៌ខៀវនេះបាទ40ពិន្ទុបាត់ទៅហើយនៅពេលនេះអូខេឥឡូវនេះគឺឱកាសយកពិន្ទុពីកូនពណ៌ក្រហមវិញម្ដងនេះត្រង់ស្អាតមែនតើអាយ៉ាអត់មានអីទេនេះគឺជាការប្រុងប្រយ័ត្នបាទបើមិនប្រុងប្រយ័ត្នគឺនឹងបាទខ្លះឱកាសទៅលើដៃគូម្ខាងទៀតហើយដែលជិះឌីងយុយហួយបាទតម្រងបែបនេះបើសិនជាត្រោះត្រួយអីកន្លែងណាគឺអត់មានបាទឱកាសមកវិញទេពួកបងប្អូនបាទបាទឆ្លៀតបៀកកូនពណ៌ក្រហមចេញពីគ្នាទៀតបាទតែប្រមាណនេះទីទេរូនីគឺរកបន្ទុកបាន46បន្ទុកតាំងឈើនេះបាត់ទៅហើយបាទឥឡូវនេះឱកាសយកបន្ទុកពីកូនពណ៌ខ្មៅលឿនមែនតើឆ្ងាញ់ណាស់ពុកម៉ែបងប្អូនបាទមកឈើនេះគឺបន្ទុកកប់តែម្ដង56បន្ទុកបាត់ទៅហើយពីរូនីអូខេវ៉ាវ very fast very fantastic Rooney O'Sullivan andthe best technique quiz ដើរឈើឡើងមកលើវិញបាទបោកបាំងបាទមកឈើនេះទៀតគឺជុល65បន្ទុកហើយអូហូយបាទ control service មកវិញបាទមកឈើនេះគឺដាច់បាត់ទៅហើយពួកម៉ែបងប្អូននេះណែបាទ72បន្ទុកអត់មានអីនិយាយគ្នាបានទៀតទេបាទឌីងជួយហុយមានឱកាសក៏មិនអាចមានឱកាសងើបមកវិញដែរបាទបើទោះបីជារូនីអូឆ្លោះឆ្លួយអីកន្លែងណាក៏ដោយក៏អត់មានដែរបាទចប់និយាយគ្នាតែម្ដងបាទគ្រាន់តែគាត់យកបន្ទុកពីកូនពណ៌ខ្មៅគឺ7បន្ទុកពួកម៉ែបងប្អូនបាទខ្ពស់មែនតើបាទឥឡូវនេះ maximum បន្ទុករបស់គាត់គឺជុំ81ឥឡូវនេះគឺឱកាសយកពីកូនពណ៌ខ្មៅទៀតហើយអូហូយបាទ frame នេះគឺកាន់តែតាក់ទាញមែនតើនេះណែបាទចេញទៅមកប្លោះស្អាតណាស់កន្លែងនេះអូខេតោះឥឡូវនេះពុកម៉ែបងប្អូនចាំមើលរូនីទម្លាក់អស់ឬក៏អត់ទេបាទចេញទៅហើយបាទដើរទម្លាក់ឈើមកវិញបាទកូនពណ៌សបពេញស្អាតមែនតើបាទកន្លែងនេះដើរឈើទៅកដាលវិញអត់ឲ្យពិបាកទេបាទគឺងាយងាយតែម្ដងសម្រាប់គាត់បាទមើលទៅមិនអីពិបាកទេអ្នកទស្សនាមើលទៅក៏ងាយដែរសម្រាប់គាត់ល្អមែនតើអូខេ Thank you very much for give the club to him អូខេដើរទម្លាក់មួយទៀត
អស់ហើយពុកម៉ែបងប្អូនបាទកូនពណ៌ក្រហមនៅពេលនេះគឺបាទនៅតែកូនពណ៌ទេទីនសវិសណាឲ្យបានតែកូនពណ៌លឿងចាក់តែម្ដងទៅនៅកន្លែងនេះបាទបោកបាំងឡើងមកវិញទម្លាក់កូនពណ៌បៃតងតែម្ដងណែសវិសមកអេមតែម្ដងសវិសដើរឈើមកវិញបាទអត់ហត់ដើរទៅខាងនោះទេបាទងីងីមែនតើ very simple បាទ but don't easy for me អូខេមើលតើគាត់គឺលេងងាយស្រួលណាស់ពួកបងប្អូនក៏ប៉ុន្តែបើសិនជាយើងលេងវិញគឺអត់បានដូចគាត់ទេបាទអានេះសម្រាប់តែអ្នកបច្ចេកទេសអ្នកដែលមានបាទចំណេះជំនាញពិតប្រាកដដូចគាត់ទេបានធ្វើបានដូចគាត់អូខេឥឡូវកន្លែងនេះគឺទម្លាក់អត់អស់ទេនៅសល់2គីឡីទៀតបាទពលពលប៉ាឈូនឹងពលខ្មៅអូខេ congratulations to Ronnie O'Sullivan right now he is the winner on the frame 9អូខេទទួលបាន6 frame ឥឡូវនេះមកដល់ frame ទី10តែម្ដងពុកម៉ែបងប្អូន Ronnie បាន6 frame ហើយបាទ Ross តែ4 frame ទីទេចំណែកឯបាទ Ding Chuy គាត់រកទៅដល់បាទ7 frame ខុសគ្នាឆ្ងាយបាទខុសគ្នា3 frame ឯណោះពុកម៉ែបងប្អូននៅពេលនេះខុសគ្នាបកដាលហើយបាទរួចទៅរួចមកសិនដល់ហើយទេនៅក្នុងដើម frame ទី10នេះបាទបាទមកដល់ frame កាន់តែច្រើនទៅច្រើនទៅហើយពុកម៉ែបងប្អូនឥឡូវនេះមិនដឹងថាពុកម៉ែបងប្អូនជ្រើសរើសយកមួយណាទេរូនីឬក៏ឌីងជូហុយទេបាទតែបើភាគរយនៅពេលនេះគឺរូនីអូហើយពុកម៉ែបងប្អូនដែរ frame របស់គាត់ច្រើនក៏ប៉ុន្តែមិនទៀងទេជួនកាលបាទតាមតែប្រមាណ frame ក្រោយទៀតគឺតន់ឥឡូវហើយរបស់ឌីងជូហុយតែបើសិនជាក្រោបឱកាសហាត់បានទេគឺបាទរូនីចេះតែបន្តដំណើរទៅមុខជីបណ្ដើបណ្ដើទីដែរកន្លែងនេះដើមកំឡុងមើលសង្ស័យតែឃើញអាកាសទេនេះណែអត់បានទេបាទនាំមុខមួយបន្ទុកបាត់ទៅទៀតហើយអូយធ្លាក់លោបាត់ទៅហើយរូនីបាទគួរស្ដាយមែនតើ4បន្ទុកទៅលើឌីងជូហុយដោយមិនបាច់ប្រឹងបាទណែឌីងជូហុយអត់ចូលទេកន្លែងនេះចាក់ស្អាតណាស់ពុកម៉ែបងប្អូនតែក្លោកបាំងចេញមកវិញបាត់ទៅហើយបាទឥឡូវនេះគឺមិនបានមួយបន្ទុកទេយកមួយបន្ទុកបដូរនឹង4បន្ទុកហើយបាទនេះកេះបន្តិចសិនបាទកេះចេញបាទមើលទៅគឺប្រុងប្រយ័ត្នមែនតើពុកម៉ែបងប្អូនចំពោះរូនីនៅក្នុង frame ទី10នេះបាទកន្លងមើលចន្លងចន្លងបន្តិចសិនអូខេឥឡូវនេះគឺសម្រេចហើយបដិជខ្លួនតែម្ដងអត់ប្រើឈើជំនួយទេអូខេម៉ាត់មួយខ្លីស្អាតណាស់បាទពីរូនីកន្លែងនេះអូហូយបាទបន្តទម្លាក់កូនពណ៌ខៀវវិញម្ដងអត់តន់បំបែកទេកន្លែងនេះបើសិនជារូនីចង់បំបែកកូនគឺបានយ៉ាងងាយពុកម៉ែបងប្អូនបាទសវិសកែកស្អាតណាស់បាទមិនបាច់ហត់បំបែកក៏មិនធ្វើដែរព្រោះកូនបាទតម្រង់ជួរគ្នាបលេះម្ដងមួយណែល្អមែនតើបាទ the best shot Ronnie O'Sullivan អូខេតឈឺបន្តិចសិនត្រង់កន្លែងនេះស្ដៅកូនពណ៌ខ្មៅទម្លាក់លោក្រោមអូហូយបោកបាំងឡើងមកវិញ
បាទកន្លែងនោះដឹងផុតកូនពណ៌ក្រហមមួយទៀតដឹងអត់ទេយើងមើលពីមុខពេញម្ដងពូម៉ែបងអូហូស្ដើងបានបាទអាចស្ដើងបានបាទរ៉ូណូគាត់គិតថាដឹងតែស្ដើងបានហើយសំខាន់យកសវិសបាទដាក់មកក្រមបន្តិចដើម្បីយកកូនពណ៌ខ្មៅបានឬក៏អត់ទេបាទចេញមកប្រឡោះតែម្ដងអត់ហត់ស្ដើងកូនក្រមទេបាទនេះតបសវិសបានល្អមែនតើឱកាសនៅក្នុងដៃរបស់រ៉ូនីទៀតហើយពួកម៉ែបងបាទ22បន្ទុកបាត់ទៅហើយតែប្រមាណឈឺទេបាទរ៉ូនលឿនមែនតើអូយអូខេឥឡូវនេះគឺបាទទម្លាក់កូនពណ៌ក្រហមមិនដឹងថាចេញរួចពីសវិសនឹងឬក៏អត់ទេបាទអាយ៉ារ៉ូនីបំរុងនឹងសម្លឹងទៅលោលើកន្លែងនេះដើរឈឺហើយអឹមណាប់មកបងចាក់ឡើងលូតតែម្ដងនេះកន្លែងនេះអត់យកសវិសនឹងកូនពណ៌ខ្មៅទេបាទចេញទៅលើវិញម្ដងបដូរទិសដៅរបស់គាត់វិញបាទអូយគេងពុកម៉ែបងប្អូនបាទកប់តែម្ដងកន្លែងនេះវ៉ាវដាក់ហុយឌីជីហុយនេះគឺកម្រើកមិនរួចតែម្ដងឥឡូវនេះចាំមើលតិចនិចរបស់ឌីជីហុយរុញមកវិញបាទមិនអោយឌីជីហុយងើបរួចទេបាទបាទតែក៏ល្អដែរឌីជីហុយកែវិញបានបាទកែស្ថានភាពវិញបានបាញ់គូតស្អាតណាស់កន្លែងនេះបាទមកប្រឡោះតែម្ដងរ៉ូនីអេរ៉ូនីចង់ទាញសវិសឡើងទៅលើបាទអូយអត់ដាច់ចិត្តទេបាទកំឡុងមើលបន្តិចទៀតសិនបាទពុកម៉ែអពូនមើលបច្ចេកទេសរបស់គាត់ទៅហើយបាទគឺបើមិនច្បាស់គាត់មិនយកបន្ទុកទេបាទបើមិនច្បាស់គឺអត់តន់ចេញឈើទេតាល់តែច្បាស់សិនទៅបាទចេញឈើបាទនេះប្រើការវាស់វែងឲ្យសិនមើលដូចអ្វីដែលគាត់ចង់បានអញ្ចឹងគឺដាក់មកគឺសវិសមកអេមតែម្ដងសិតបាទពីមួយឈើទៅមួយឈើរ៉ូនីបាទតែងតែធ្វើការប្រុងប្រយ័ត្នមែនតើកន្លែងនេះបាទងាកមករកមើលកូនពណ៌ខ្មៅដែរក៏ប៉ុន្តែចេញមិនរួចទេឥឡូវបដូរទិសដៅទៅកូនពណ៌វ៉ាឈុកចាក់រីយ៉ែមកវិញបាទវ៉ាវបាទឥឡូវនេះស្ដាងកូនពណ៌ក្រហមមួយសិនបោកសវិសនឹងបាំងវិញបាទថ្នមថ្នមដើម្បីបានកូនពណ៌ខ្មៅកប់តែម្ដងកន្លែងនេះពិនទុពុកម៉ែបងប្អូននេះត្រង់ស្អាតណាអូហូយទីងកន្លែងនេះមួយគឺឱកាសបានបន្ទុកពីកូនពណ៌ខ្មៅទៀតហើយពុកម៉ែបងប្អូនបាទអេមែនតើនេះបោកបាំងឡើងមកវិញល្អមែនតើអូខេឥឡូវនេះគឺថារ៉ូនីគឺបន្ទុករបស់គាត់ចេះតែបន្តទៅមុខជាបណ្ដាបណ្ដាឲ្យពុកម៉ែបងប្អូននេះឱកាសទម្លាក់កូនពណ៌ខ្មៅបានពេញល្អមែនតើរីយ៉ែមកវិញបាទបលេះម្ដងមួយម្ដងមួយតែម្ដងអូហូយ very fast បាទលឿនណាស់ពុកម៉ែបងប្អូនកន្លែងនេះ
បាទចាក់ថយក្រោយតែម្ដងបាទកូនពណ៌បាឈូកដូចជាខុសទិសដៅឥឡូវនេះរូណេអូទាញសវិសទៅរកហើយបាទ6ពិន្ទុThe pink corner, wow, very fast. The pink corner to in the pocket. Okay. Alright, Makanti da wenye. Chapram pramai pamul chi banda banda Rooney. Has a bay bentuk ba, mình toàn đại nhà lại thế. Ba, cái rô ba hai chi đập pram pi bentuk ấy tết ba, từ khơi nằm roi tha chi ca chi nè. Okay, mình đang thang đi chơi huy mình ở ca.ឬអត់ទេកន្លែងនេះគឺ frame នៅក្នុង frame 10នេះគឺឱកាសនៅក្នុងដៃរបស់ Rooney ក៏ប៉ុន្តែបន្ទុករបស់គាត់អត់តាន់ដាច់អញ្ចឹងនៅមានសង្ឃឹមតិចតិចនៅឡើយទេ Real time មកវិញរបស់ Rooney បាទ61បន្ទុកបាទនៅតែមិនតាន់ដាច់ទេបន្ទុកអូខេដល់សវិសធ្នមធ្នមបាទ Wow 62បន្ទុកហើយបាទមកឈើនេះទៀតអេមតែម្ដងឡើងផុតបាត់ទៅហើយបាទគួរឲ្យស្ដាយសវិសកន្លែងនេះបើសិនជាឡើងមកបៀតចំកូនពកពក្រហមមិនដឹងជាល្អយ៉ាងណាទេឥឡូវនេះឱកាសរបស់ឌីងជូហុយបាទបាទបំបែកមួយសិនទាញសវិសទៅលើវិញចាំមើលមានឱកាសយកបន្ទុកឬក៏អត់ទេនេះណែបាទមានមួយច្រកដែរបាទសម្រាប់ឌីជូហុយនេះគាត់បំបែករួចអស់ហើយបាទរូនីគាត់មានអត្ថភាពបាទបើសិនជាឌីជូហុយគាត់តាមក៏តាមមិនងាយតាន់ដែរបាទកន្លែងនេះទីយកបន្ទុកតែម្ដងអត់ចូលទេបាទឡើងទៅលើបាត់ទៅហើយបាទកូនពណ៌ក្រហមបាទអញ្ចឹងហើយកន្លែងនេះគឺជាឱកាសរបស់រូនីទម្លាក់បណ្ដាបណ្ដាទីដែរពុកម៉ែបងប្អូនណាទាញទៅលោណាក៏បានដែរលោកដាលក៏បានអីក៏បានដែរមកឈើនេះទៀតគឺអស់អីនិយាយតែម្ដងបាទដាច់បាត់ទៅហើយអូខេពិន្ទុរបស់រូនីខ្ពស់បាត់ទៅហើយពុកម៉ែបងប្អូនបាទឥឡូវនេះដឹងជីវហុយបាទអត់មានឱកាសតាមទេចាក់មួយសិនបាទវិញក្បាច់កន្លែងនេះស្អាតណាស់ពុកម៉ែបងប្អូនឥឡូវនេះទម្លាក់កូនពណ៌ខ្មៅមួយសិនបាទអត់ហត់ដើរផ្លាស់ទីតាច្រើននេះបាទមួយតិចនិចរបស់គាត់ទៅគឺទាញនៅនឹងកន្លែងនឹងតែម្ដងប្រហែលឈើនេះរុញទៅរុញមកនឹងតែម្ដងបាទរុញយករុញយកហើយអត់ហត់បដូរទិសដៅអីទេបាទកូនប្រហែលនឹងគឺឈរតែមកកន្លែងបុកយកតែម្ដងណែ Very simple very easy for Rooney O'Sullivan okay អូយមកទីងសវិសទៅរកកូនពណ៌លឿងអេមណាស់កន្លែងនេះបាទ Rooney គឺពិតជាតាក់ទាញចំណាប់អារម្មណ៍អ្នកទស្សនាល្អបានមែនទេបាទពី frame នេះជាប់គ្នាគឺ Rooney គឺនៅតែបន្តកាន់ឱកាសនឹងដដែលបាទរញកូនពណ៌ខៀវមួយបាទមើលសវិសរបស់គាត់អត់មានបង្កការលំបាកអីបន្តិចទេពុកម៉ែបងបាទដាក់ពេញពេញគូតយកតែម្ដងអូខេកូនពណ៌ខៀវវាយើថយក្រោយវិញសវិសខ្លាំងខាងសិតសវិសនឹងតែម្ដងបាទ
ណាហើយបាទពី frame នេះដូចគ្នាមែនតើគឺនៅសល់កូន2នឹងដូចគ្នាបាទ thank you all together congratulations to Ronaldo